សូមអរគុណចា៎ជាដំបូងនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរចា៎ដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទេសនាផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ក៏ដូចជាតាមរយៈការផ្សាយបន្តផ្ទាល់ពីเพจផ្ទាល់ផងដែរអរគុណឥឡូវនេះនឹងខ្ញុំនឹងមានបទចម្រៀងបន្តទៀតសូមអនុញ្ញាតទទួលយកនឹងចម្រៀងរបស់ខ្ញុំជាបន្តដូចតទៅចា៎ អរគុណចា៎អរគុណម្ដងទៀតចា៎បទចម្រៀងរបស់នេះមានចំណងជើងថាហាមចា៎ក៏ជាបទរបស់នាងខ្ញុំតែទៅតែនឹងចេញដែរអូខេឥឡូវនេះនាងខ្ញុំនឹងមានបទចម្រៀងជាបន្តទៀតសូមអនុញ្ញាតទទួលយកនឹងរីករាយជាមួយនឹងបទចម្រៀងរបស់នាងខ្ញុំជាបន្តដូចតទៅចា៎សូមអរគុណ Rasa-rasa memensok, jangan cuap sangsa.
โอเคอะไรนี่ปตอปีกิมิมัวจ้านึงខ្ញុំនឹងមានចម្រៀងបន្តមួយបាត់ទៀតអញ្ចឹងអនុញ្ញាតរីករាយជាមួយនឹងចម្រៀងរបស់ខ្ញុំបន្តទៀតដោយតទៅចា ជួបហើយនឹកណាស់ណាស់ជួយអឹមសួរមាមីជួយអឹមសួរជួយបេប៊ីចាអូយកហៅមាមីអញ្ចឹងមានតែហៅបេប៊ីវិញអរចង់បាទសុំជឿនចង់ខ្លាចជាកូនរបស់គាត់និយាយមែនអញ្ចឹងណាចាមានតែជាតិក្រោយទេតែទៅតែគាត់មើលថែកូនបានល្អមែនតើណាមែនអីចង់តែចង់ធ្វើកូនប្រសាអីណា
អត់ទេចាំមើលចង់ពីកូនគាត់ចាយើងអាចខ្លាយទៅជាម្ដាយដល់ល្អម្នាក់ដូចគ្នាចាបាទអូបាទវិញជួយធ្វើជាមនុស្សស្រីយើងមានឱកាសចានៅមានឱកាសច្រើនហើយស្អាតដូចអូនអញ្ចឹងនៅក្មេងដូចអូនអញ្ចឹងនៅមានឱកាសណាស់បងប្អូនបើយើង អរគុណចាអរឿងខ្ជូតនោះប្រហែលជាប៉ុនវាសនាសំណាងរបស់គេជាជាតិណាមកទេចាបងកូនណាបងកូនថ្ងៃនេះពិតជាពិសេសមែនតើវត្តមានកញ្ញាបានផ្ដល់កិត្តិយសបើកឆាកកម្មវិធីថ្មីជាពិសេសអបអសាទរជាមួយនឹងប៊ូស្ត្រោឆ្នាំនេះដែរមានកម្រិតពិភពលោកមានអីចង់ជូនពរនឹងអបអសាទរក្នុងស្រុកដែរចាថ្ងៃនេះខ្ញុំចូលរួមគឺជាការអបអតាហើយចាគឺពិតជាអបអដោយសារតែដូចថា ទទួលបាននៅមេដៃមាសបន្តទៀតហើយអញ្ចឹងជាមួយនឹងប៊ូស្ត្រងគឺតែងតែទទួលបាននៅការដូចថាគុណភាពល្អចានិងគុណភាពខ្ពស់រសជាតិឆ្ងាញ់ហើយអតិថិជននោះគ្រប់តរកាន់តែច្រើនអញ្ចឹងឥឡូវនឹងទៅដល់ណាក៏គេស្គាល់ពីប៊ូស្ត្រងដែរអញ្ចឹងខ្ញុំមកថ្ងៃនេះក៏ជាការអបអរសាទរហើយសង្ឃឹមថាប៊ូស្ត្រងនឹងនៅតែបន្តរក្សានៅគុណភាពល្អហើយទទួលបាននៅមេដៃជាបន្តបន្តទៀតចាចាអរគុណច្រើនចំពោះវត្តមានចានិងអរសុគុន
bong paun teng ah khnie doy khnie cha nak nah man sau ban chuop te lau yeung mai khnie kan ta yu ha yu te yu tiet hai lau ni bong paun yeung cham pi kanya cham pi kanya teng ro cham te to chum risa khlei khlei mien ai chong pram phnya te do bong paun dai ba som cheang cha ancheng ning khnyom mien te padai padam te dal bong paun teng ah khnie cha som risa neu anamai ning sokkhapheap robas khluon oy ban khchop chuon pu tha ka thai tom khluon ai nu keu mon mien neak na mo thai tom chnuoh yeung te keu yeung khluon ai che neak thai tom hai yeung trou tae ka pi oy ban khchop chuon pu tuos bai chi lau nu yeung chanh te thveu ka ngia ka doy yeung te chuop phieu te chuop mat phak te chuop ai che doy tha sathiana ka doy pu yeung trou tae prong prayat hai lieng dai oy ban nyek nyop chmuoy sabu yeung ai mien tuk akol dambei ka pi khluon hai yeung ka pi khluon ai dambei ka pi khluon ai phong ka pi krom krosa robas yeung phong pu yeung chanh te mneak yeung mon dang tha mien ការឆ្លងនៅកន្លែងណាទេចាអញ្ចឹងការពារខ្លួនតែម្ដងចាពាក្យយ៉ាងខ្លីការពារចាប្រសាជាជាបាលអរគុណច្រើនចាអរគុណដល់វត្តមានអ្នកនាងអោសគុណកញ្ញានិជាកពូតារាចម្រៀងចាប្រចាំផលិតកម្មរស្មីហងមាសចាប្រជាកិត្តិយសចូលរួមចាសម្រាប់ការចាការប្រកបតន្ត្រីរបស់យើងចាចូលរួមហើយជាពិសេសនោះគឺផ្ដល់ជាសារដល់ល្អៗជួយទៅដល់ហ្វេនទៀតអរគុណច្រើនសម្រាប់ការចំណាយពេលវេលាតាមដានទស្សនា